រុស្ស៊ីព្រមានអង្គការសហប្រជាជាតិកាលពីថ្ងៃពុធទី19តុលាកុំឲ្យស៊ើបអង្កេតករណីវាយប្រហារដោយដ្រូននៅអ៊ុយក្រែនដែលរុស្ស៊ីបដិសេធថាដ្រូនមិនមែនជារបស់អ៊ីរ៉ង់ខណៈដែលសហភាពអឺរ៉ុបកំពុងត្រៀមដាក់ទណ្ឌកម្មថ្មីសហរដ្ឋអាមេរិកបារាំងនិងអង់គ្លេសបានតោះប្រជុំក្រុមប្រឹក្សាសន្តិសុខមួយស្តីពីការលក់ដ្រូនទៅឲ្យរុស្ស៊ីដែលប្រទេសមហាអំណាចទាំងនេះចាត់ទុកថាជាការរំលោភសិទ្ធិក្តីសម្រេចរបស់អង្គការសហប្រជាជាតិលើការរឹតបន្តឹងលើការលក់អាវុធទៅឲ្យអ៊ីរ៉ង់អាមេរិកនិងសហភាពអឺរ៉ុបនិយាយថាពួកគេមានភស្តុតាងដែលថាអ៊ីរ៉ង់បានគ្រប់គ្រងដ្រូនប្រភេទ Shahed 136ដែលជាដ្រូនតម្លៃទាបដែលបានផ្ទុះនៅអ៊ុយក្រែននិងបានសម្លាប់ជីវិតមនុស្ស5នាក់នៅរដ្ឋធានីគៀវកាលពីថ្ងៃច័ន្ទព្រមទាំងបំផ្លាញហេដ្ឋារចនាសម្ព័ន្ធស៊ីវិលផងដែរប៉ុន្តែអ្នកការទូតរុស្ស៊ី Dmitry Polyansky ច្រានចោលការចោទប្រកាន់គ្មានមូលដ្ឋាននិងទ្រឹស្ដីសំគណិតទាំងនោះដោយលើកឡើងថានៅលើដ្រូននោះមានសរសេរអក្សររុស្ស៊ីលោកថ្លែងប្រាប់អ្នកសារព័ត៌មាននៅក្រៅក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិថាយន្តហោះគ្មានមនុស្សបើកដែលត្រូវបានប្រើដោយកងកម្លាំងរុស្ស៊ីក្នុងអ៊ុយក្រែនត្រូវបានផលិតនៅក្នុងប្រទេសរុស្ស៊ីខ្ញុំសូមណែនាំថាអ្នកកុំមើលស្រាលបច្ចេកវិទ្យានៃឧស្សាហកម្មយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីដោយលោកបានព្រមានពីការស៊ើបអង្កេតណាមួយរបស់អង្គការសហប្រជាជាតិនៅអ៊ុយក្រែនលោកនិយាយថាប្រសិនបើលេខាធិការឬអគ្គលេខាអង្គការសហប្រជាជាតិនៅតែធ្វើយើងនឹងត្រូវវាតម្លៃឡើងវិញនៅកិច្ចសហប្រតិបត្តិការរបស់យើងជាមួយនឹងពួកគេ។